Cambodian Idol រដូវកាលទី3វគ្គ Live Show វគ្គពាក់កណ្ដាលផ្ដាច់ព្រួតសម្រាប់អ្នកដែលត្រូវបង្ហាញសមត្ថភាពដំបូងគេគឺតម្រូវទៅលើ Bike Canary Lin Sama ឆ្លងកាត់បទពិសោធន៍ជាច្រើនក្នុងរយៈកាលកន្លងមកអ្នកខ្ញុំបានចាប់អារម្មណ៍ទៅលើរឿងមួយជាសំខាន់ភាពជោគជ័យគឺមិនងាយនឹងកើតឡើងនោះទេវាទាមទារឲ្យមានការខិតខំប្រឹងប្រែងតស៊ូជំនះឧបសគ្គដែលនៅចំពោះមុខខ្ញុំនឹងចងចាំទុកសម្រាប់ជាប្រយោជន៍ទៅថ្ងៃមុខអបអរសាទរបៃខនារីលីនសាម៉ាសម្រាប់កម្មវិធីបានដាក់បទចម្រៀងឲ្យគ្រប់បេក្ខជនទាំងអស់ជ្រើសរើសដំបូងឡើយសម្រាប់នាងខ្ញុំមានអារម្មណ៍ថាប្លែកហើយក៏រៀងមួម៉ៅផងដែរដែលនាងខ្ញុំបានស្រឡាញ់បទវង្វីប៉ុន្តែពេលដែលនាងខ្ញុំបានសាកល្បងគឺវាមិនត្រូវនឹងសម្លេងនឹងស្ទីលច្រៀងរបស់នាងខ្ញុំសោះវង្វីហើយនឹងបងលាក់បានឲ្យយោបល់មកនាងខ្ញុំថាយើងគួរតែច្រៀងបទចម្រៀងមួយបទណាដែលស៊ីនឹងស្ទីលសម្លេងរបស់យើងកាប់ថាណៃជួយចិត្តបាត់នេះអាណៃជឿវាបានល្អហើយគឺថាបាត់នេះវាប្លែកហើយត្រូវនឹងសម្លេងអាណៃជឿពេលដែលយើងបានពិភាក្សាជាមួយនឹងគ្នាយូរៗទៅគឺឃើញថាបានចម្រើនបាត់ចម្រៀងរៀងខ្លួនដែលស៊ីនឹងសមត្ថភាពរបស់យើងម្នាក់ម្នាក់ជួយចិត្តអត់ស្គាល់យេបាទសួស្ដីសមាថ្ងៃនេះបានបាត់ចម្រៀងអីយកមកធ្វើការប្រកួតប្រជែងជាមួយគេចាលោកគ្រូថ្ងៃនេះបានបាត់ត្រមទៅធ្វើមកយើងស្រឡាញ់គេអត់ត្រមប្រាប់គេទេណាស្រឡាញ់ម្នាក់ឯងចាពិបាកអេពិបាកចាំខ្ញុំចង់ដឹងមើលតើក្មួយមានការលំបាកនឹងយ៉ាងណាដើម្បីខ្ញុំធ្វើការវិនិច្ឆ័យសុំជួយជាមួយអ្នកភ្លេងយើងណាចាលោកគ្រូអរគុណលោកគ្រូមកដល់យកពាក្យកណ្ដាលប្រាច់ព្រាត់នេះព្រោះតែធ្វើឲ្យនេះខ្ញុំមានកម្លាំងចិត្តថាត្រូវតែខិតខំប្រឹងប្រែងតើមកខំតែធ្វើការបកស្រាយហើយហាក់ដូចជាបានទូស្បោយនៅក្នុងអារម្មណ៍ខ្លះទេចាំទូបានទូស្បោយអញ្ចឹងហើយយើងស្រឡាញ់គេតែមកខាងថ្ងៃក្រោយស្រឡាញ់គេប្រាប់គេផងឲ្យគេដឹងតែយើងប្រាប់ថាយើងឲ្យគេស្រឡាញ់យើងវិញផងណាខ្ញុំណាចាលោកគ្រូរហូតមកដល់ពេលនេះវាកាន់តែធ្វើឲ្យនាងខ្ញុំពេញចិត្តនឹងស្រឡាញ់បទនេះយ៉ាងខ្លាំងអរគុណដល់បងលាក់និងបងវីដែលបានផ្តល់យោបល់ឲ្យនាងខ្ញុំសម្រាប់ចម្រោះបទចម្រៀងមួយបទនេះហើយនាងខ្ញុំក៏សង្ឃឹមថាទស្សនិកជនក៏ដូចជាពុកម៉ែបងប្អូនទាំងអស់គ្នានឹងពេញចិត្តអ្វីដែលនាងខ្ញុំបង្ហាញនៅក្នុងរាត្រីនេះ Cambodian Idol រដូវកាលទី3វគ្គ Live Show វគ្គពាក់កណ្ដាលផ្ដាច់ព្រួតខ្លួនឯងព្រោះទៅគេ
ដូចជាមិនខ្វល់ចេះតែទ្រាំទ្រាំទៅធ្វើមិនបើយើងស្រឡាញ់គេយើងតែងតែទំនេរប៉ុន្តែគេតែងតែរវល់យើងឃើញគេសំខាន់គេឃើញយើងដូចខ្យល់គេមិនខ្វល់ក៏មិនអាចថាគេខំចេះតែទ្រាំទ្រាំទៅធ្វើមិនបើយើងស្រឡាញ់គេគេមិនតែយើងផ្ដំទៀងអស់គេមិនដឹងអីផងយើងវិញស្ទើរស្លាប់ធ្វើមិនយើងស្រឡាញ់គេតើមកចេះតែត្រង់ត្រង់ទៅធ្វើមិនបើយើងស្រឡាញ់គេយើងតែងតែទំនេរប៉ុន្តែគេតែងតែរវល់យើងឃើញគេសំខាន់គេឃើញយើងដូចខ្យល់គេមិនខ្វល់ក៏មិនអាចថាគេខំចេះតែទ្រាំទ្រាំទៅធ្វើមិនបើយើងស្រឡាញ់គេគ្មានអ្នកណាជួយគេគេខ្លួនយើងអ្នកផ្ដាំទៀងអស់គេមិនដឹងអីផងយើងមិនស្ទើរស្លាប់រួមកុំបន្តធ្វើមិនយើងស្រឡាញ់យើងតែងតែទំនេរប៉ុន្តែគេតែងតែរវល់យើងឃើញគេសំខាន់គេឃើញយើងដូចខ្សែគេមិនខ្វល់ក៏មិនអាចថាគេខំចេះតែទ្រាំទ្រាំទៅធ្វើមិនបើយើងស្រឡាញ់គេគ្មានអ្នកណាជួយគេគេខ្លួនយើងអ្នកផ្ដំទៀងអស់គេមិនដឹងអីផងយើងមិនស្គាល់កុំបន្តធ្វើមកយើងស្រឡាញ់តែតែមកកុំបន្តធ្វើមកយើងស្រឡាញ់កែតែមកបាទអរគុណអរគុណច្រើនសូមកម្លាំងចិត្តម្ដងទៀតបាទជំរាបសួរសោមាចាបងអូយថ្ងៃនេះសិតតរោមណែណាចាសោមាថ្ងៃនេះស្អាតអារម្មណ៍មិនដែរទៅបកស្រាយចម្រៀងចប់រួចរាល់នៅក្នុងវិញ្ញាសាទី1ចាបងមានអារម្មណ៍ថាប្លែកហើយសុវត្ថិចិត្តយ៉ាងខ្លាំងបានបញ្ចេញសមត្ថភាពនៅមកទស្សនិកជនដែលមានសម្លេងហោយ៉ាងកោះកសួរតាមត្រង់ធ្លាប់ច្រៀងហ្នឹងបាត់ហ្នឹងធ្លាប់ច្រៀងហ៎ធ្លាប់តែស្ដាប់តើបងអត់ដែរច្រៀងទេអត់ហើយរើសបានបាត់ហ្នឹងមិនដែរខឹងអត់តើបងមួម៉ៅដែរបងចុំនិយាយត្រង់ហ្មងរើសជាមួយដៃគូមួម៉ៅនេះឲ្យបាត់ហ៎អរេបងលក្ខណៈយើងស្រឡាញ់បាត់នេះប៉ុន្តែបែរជាត្រូវស្រឡាញ់បាត់នេះទៅវិញអញ្ចឹងបងចេះតែទ្រាំទ្រាំទៅធ្វើម្ដេចពឹកធ្វើម្ដេចទៅចង់បានពៀនគេ
ត្រង់ទៅគួរតែដោប្រោបែបហ្នឹងប្រោចាបកាយអត់បានទេតែយ៉ាងណាក៏ដោយសោមាបានបတ်ពិសោធន៍ថ្មីមួយទៀតណោះចាកុំឲ្យថាបတ်ចម្រៀងនេះធ្លាប់ច្រៀងបတ်ចម្រៀងនេះអត់ធ្លាប់ច្រៀងយើងមិនត្រូវច្រៀងទេចាអត់កើតទេចាអរគុណឥឡូវយើងចង់ស្ដាប់ការយល់ឃើញពីគណៈកម្មការរបស់យើងតែ4រូបចាដូច្នេះសូមអញ្ជើញលោកណប់បាយរិទ្ធអរគុណអរគុណសោមាជាការពិតការប្រឡងតែងតែជួបនៅអ្វីដែលយើងដោយថាយើងមានលទ្ធភាពគ្រប់គ្រាន់នៅក្នុងការធ្វើជួនកាលទៅក៏ជួបនៅអ្វីដែលយើងដោយថាមានការពិបាកហើយរាល់ការប្រឡងគឺតែងតែមិនដែលមានការប្រឡងណាមួយដែលគេតែងតែសួរថាអដាក់វិញ្ញាសានេះទៅធ្វើបានអត់គេដែរសួរយើងមុននេះការប្រឡងគឺជាការតម្រូវអញ្ចឹងជាក់ស្ដែងនៅក្នុងថ្ងៃនេះគឺវិញ្ញាសាជាបត់ដែលយើងអត់ធ្លាប់បានច្រៀងអញ្ចឹងគ្រាន់តែឮសូរពាក្យថាយើងធ្លាប់អត់ធ្លាប់បានច្រៀងយើងត្រូវបង្កើនការខំប្រឹងថែមទៀតដែរពីព្រោះជាហាក់ដូចជាអវ័យថ្មីខ្លាំងខ្លាំងសម្រាប់យើងតែម្ដងប៉ុន្តែនៅក្នុងថ្ងៃនេះពូសង្កេតឃើញសមាការចាប់ផ្ដើមរបស់ក្មួយគឺមានភាពស្មូតល្អអារម្មណ៍ស្ងប់ទៅក្នុងបទចម្រៀងបត់ហ្នឹងហើយការបង្ហើរសម្លេងគឺពោពេញទៅដោយមនោសញ្ចេតនាប៉ុន្តែយើងលេចចេញនៅចំណុចខ្វះខាតបន្តិចដោយសារយើងរៀងវគ្គមកបន្តិចចឹងទៅធ្វើឲ្យអារម្មណ៍ហើយគាត់ជួនដោយថានៅក្នុងវិញ្ញាសាថ្មីដែលទៀមទាឲ្យយើងខិតខំប្រឹងប្រែងទៀតធ្វើឲ្យពូមានអារម្មណ៍ថាអូស្ដាយហេតុអីក៏មកបន្តិចមិនក៏មានអាការរំខានមកបន្តិចនឹងបើសិនបើអត់មានការរំខានហ្នឹងរលូនបានល្អណាស់ក៏ប៉ុន្តែយ៉ាងណាក៏ដោយក៏ពូជួនពោឲ្យសមាទទួលបានការបោះឆ្នោតដោយទស្សនិកជនឲ្យបានច្រើននៅក្នុងយប់នេះអរគុណចា៎បាទសូមអរគុណបន្តសូមជ័យលោកព្រះសវណ្ណអរគុណសម្រាប់ថ្ងៃនេះការតបតែងខ្លួនបានល្អហើយកាយវិការទៀតគឺមើលទៅស័ក្តិសមនឹងបទចម្រៀងដែលបងច្រៀងបង្ហើនៅក្នុងយប់នេះដោយឡែកនៅក្នុងការច្រៀងបងមានអារម្មណ៍បណ្ដែតបានល្អច្រើនប៉ុន្តែបើសិនជាបន្ថែមនឹងមនោសញ្ចេតនានៅក្នុងបទនឹងឲ្យមានជំរឿនតិចទៀតកាន់តែល្អកាន់តែស័កសមនៅទឹកមុខកាយវិការនៅសម្លៀកបំពាក់នៅភាពកំសត់ណោះអរគុណសមាហើយក៏សូមជូនពរឲ្យសមាទទួលភាពទទួលជោគជ័យទទួលការវត្តឲ្យបានច្រើនពីទស្សនិកជនកំពុងតែតាមដានអរគុណចាអរគុណអរគុណជាបន្តសូមជ័យកញ្ញាអោស្គុនកញ្ញាអរគុណចាសមាថ្ងៃនេះគឺស្អាតហើយសម្បីតែការបកស្រាយនៅបទចម្រៀងគឺមានការដាក់អារម្មណ៍មនោសញ្ចេតនាដូចថាទឹកមុខនឹងការតាំងអារម្មណ៍នឹងតាំងស្មារតីរបស់យើងធ្វើបានល្អបងសូមសរសើរពីព្រោះចម្រៀងមួយបទប្រសិនជាយើងមិនមានអារម្មណ៍ក្នុងការស្ងប់ក្នុងការបកស្រាយនៅចម្រៀងបែបមនោសញ្ចេតនាបែបនេះគឺយើងមិនទទួលបាននូវភាពជោគជ័យទេអញ្ចឹងសោមាអបៃមិញគឺច្រៀងនៅបទចម្រៀងមួយបទដែលអាចនិយាយបានថា smooth ល្អគឺមិនមានអាសំឡេងណាដែលធ្វើឲ្យមានការរំខានប៉ះពាល់ទៅក្នុងការដែលយើងអ្នកដែលស្ដាប់ទៅគឺស្ដាប់ទៅគឺទាំងមនោសញ្ចេតនាទាំង style សំឡេងរបស់សោមាគឺធ្វើបានល្អចាដោយឡែកដោយសារតែសប្ដាហ៍នេះគឺយើងអាចនិយាយបានថាយើងគឺជាវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់កំពុងតែឈានទៅដល់វគ្គទៅដណ្ដើមពានជាមួយនឹងបេក្ខជនផ្សេងទៀតចាដូច្នេះក៏ចង់ឲ្យសោមានៅតែមានការតាំងចិត្តឲ្យបានខ្ពស់ដោយការពីសប្ដាហ៍មុនដោយសារតែយើងកំពុងតែឈានចូលដូចថាយើងចិត្ត complete ហើយបានន័យថាដល់ចិត្តដល់គោលដៅរបស់យើងហើយអញ្ចឹងយើងត្រូវតែមានការពង្រឹងនៅស្មារតីក្នុងការទទួលខុសត្រូវរបស់យើងឲ្យបានខ្ពស់ជាងនឹងតិចទៀតបងនឹងមិនមានបញ្ហាប៉ុន្តែដោយសារអំបីមិញអាចនិយាយបានថាសម្ពាធផ្លូវចិត្តបន្តិចផងហើយគិតថាអូកំពុងតែតាំងស្មារតីដើម្បីធ្វើឲ្យបានល្អអញ្ចឹងលេចចេញនៅកំហុសតិចតួចតែបើនិយាយពីបច្ចេកទេសក្នុងការច្រៀងរបស់សោមាថ្ងៃនេះគឺធ្វើបានល្អជាមួយនឹងរឿងបាត់នេះយ៉ាងណាក៏ដោយបងនៅតែសង្ឃឹមថាទស្សនិកជននឹងបន្តបោះឆ្នោតគាំទ្រឲ្យសោមានៅក្នុងវគ្គនេះបន្តទៅសប្តាហ៍ក្រោយជាបន្តទៀតអរគុណ
បាទសូមអរគុណបន្តសូមជួយលោកឆောင်းសវណ្ណរាជអរគុណសូមអរគុណដែលចាប់ផ្ដើមមកមានអារម្មណ៍ថាស្មូតល្អដាក់អារម្មណ៍ឲ្យសម្លេងរបស់យើងពុកពុយនៃធម្មពលចាប់ពីរ៉ាហ្វ្រាំងទៅរៀងស្ទើផាវើបន្តិចសម្រាប់បងអូនតែថ្ងៃនេះសូមមកធ្វើបានល្អជាមួយនឹងការប្រើប្រាស់ស្ទីលរបស់ខ្លួនឯងបទរបស់បងអូនស្រី V Dinet ទេគាត់ច្រៀងស្ទីលរបស់គាត់យើងច្រៀងបទរបស់យើងស្ទីលរបស់យើងធ្វើបានល្អមែនទែនថ្ងៃនេះបងសូមបសារស្ទីលកន្លែងនេះមួយយើងចេះប្រើបច្ចេកទេសថ្មីមួយទៀតរបស់យើងខ្លួនឯងផ្ទាល់អញ្ចឹងបងសូមសរសើរកន្លែងនឹងមួយសម្រាប់សមានៅថ្ងៃនេះតែចេះស្ដាយមែននឹងដូចយើងភ្លេចកន្លែងនឹងមួយបន្តិចលេបទឹកមាត់ហើយក៏ភ្លេចប្រូមកភាំងកន្លែងនឹងតែសរសើរបងអូនចេះតកងអាភាពក្លាហានរបស់យើងមកវិញហើយចាប់ផ្ដើមភាសាទៀតជាមួយនឹងភាពជឿជាក់របស់ខ្លួនឯងសរសើរកន្លែងនឹងតែបត់នេះបើសិនជាបន្ថែមនៅធម្មពលទីទៀតរឹតតែល្អជាមួយនឹងស្ទីលថ្មីរបស់សមាជួនពោឲ្យជោគជ័យក្នុងជំនីអូនអរគុណចា៎អរគុណបងអរគុណច្រើនដូច្នេះសូមបញ្ជាក់ផងដែរថាបេក្ខនារីលីនសោម៉ានៅក្នុងវិញ្ញាសាទី1នេះចាគាត់មានលេខកូដសម្គាល់ខ្លួនរបស់គាត់គឺលេខ1ដូច្នេះសូមត្រៀមទូរស័ព្ទបើសិនជាបងប្អូននៅតែឆ្លាញ់នៅតែគាំទ្រសមត្ថភាពសម្លេងរបស់សោម៉ាអរគុណជូនពរសោម៉ាសម្រាប់គាត់ជូនពរណាសោម៉ាណាអរគុណបាទសូមអញ្ជើញបាទ Cambodian Idol រដូវកាលទី3វគ្គ Live Show វគ្គកណ្ដាលផ្ដាច់ព្រួត